បាទសួស្តីពុកម៉ែបងប្អូនទាំងគ្នានេះគឺជាវីដេអូបើកប្រអប់ម៉ូទ័រកាត់ការ៉ូកាត់ម៉ាបម៉ាក Makita បានលេខកូដ4100 NH បាទទំហំផ្លែ110មីលីម៉ែត្រឈ្មោះរបស់វា cutter ណា cutter បាទអញ្ចឹងគោលបំណងរបស់ខ្ញុំធ្វើការបើកប្រអប់នេះគឺចង់ឲ្យបងប្អូនទាំងគ្នាឃើញពីរូបរាងបាទទាំងសបកទាំងទូម៉ូទ័របាទពិតប្រាកដនៅពេលដែលបងប្អូនទាំងអស់គ្នាទៅទិញតាមរយៈដេប៉ូគឺបាទអត់ប៉ះចំរបស់ខ្លាំងខ្លាយគឺអត់ភ័យប៉ះចំរបស់ខ្លាំងខ្លាយដោយសារបងប្អូនទាំងគ្នាចេះមើលហើយណាបងប្អូនទាំងគ្នាអូខេបាទមើលជុំនឹងមកបាទអូខេអញ្ចឹងយើងដឹងថានៅខាងក្នុងមានអីខ្លះទៀតណាបាទខាងក្នុងមានបាទនេះគឺមកជាមួយនឹងតយោបាទតយោទឹកបាទតយោទឹកបាទមកសនំណាមកសនំបាទមានមកជាមួយនឹងសោសម្រាប់ធ្វើការដោះដូរផ្លែបាទដូចគ្នានេះសោធ្វើការដោះដូរផ្លែដូចគ្នាបាទហើយនេះសភៅណែនាំពីការប្រើប្រាស់សូមបញ្ជាក់ថាម៉ូទ័រនេះបាទទំហំផ្លែ110មីលីម៉ែត្រណាបងប្អូនគ្នាបាទអូខេយើងមកមើលបាទ Makita 4100 NH 110មីលីម៉ែត្រ Makita បាទ220 230 V 5.4 អាំពែបាទសីអានុភាព1200 វ៉ាត់បាទ1200 វ៉ាត់បាទកន្លែងនេះកន្លែងបាទមាន logo បាទ Makita Post បាទណាបងប្អូនគ្នាហើយយើងភ្ជាប់ទឹកចូលមកណាយើងភ្ជាប់ទឹកចូលមកអូខេនេះកន្លែងភ្ជាប់ទឹកណាភ្ជាប់ទឹកបាទអញ្ចឹងយើងអាចដាក់ទឹកបាននេះម៉ូទ័រនេះណាបងប្អូនគ្នាហើយយើងជ្រើសរើសផ្លែប្រភេទដាក់ទឹកបានណាប្រភេទផ្លែកាត់សើមអូខេកន្លែងនេះក៏ស្រែកពស់បាទនេះស្រែកពស់របស់វាបាទអូខេហើយនេះបាទសម្រាប់ស្រែសុកទឹកចូលនេះកន្លែងនេះបាទយើងដាក់ទឹកតាមចន្លោះនេះណាបាទអូខេអញ្ចឹងខ្ញុំអាចហាយបានដោយសារលទ្ធផលសម្រាប់លុកណាបងប្អូនគ្នាបាទអញ្ចឹងនៅពេលដែលបងប្អូនគ្នាមើលបាទរូបរាងរបស់វាហើយបងប្អូនគ្នាអាចទៅទិញបាទគឺមិនភ័យប៉ះចំរបស់ខ្លាំងខ្លាយទេណាបងប្អូនគ្នាមើលបាទយកវីដេអូខ្ញុំជាសំអាងទៅបាទទិញប៉ះចំរបស់សុទ្ធ 100% បាទណាគុណភាពល្អរបស់ Makita គុណភាពរបស់ជប៉ុនអូខេបាទអរគុណច្រើនបងប្អូនគ្នាកុំភ្លេចជួយ share វីដេអូនេះតគ្នាណាហើយក៏បងប្អូនខ្មែរយើងបានមើលផងបាទអូខេបាទអរគុណច្រើន